កស្រីអាវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានថ្លែងប្រាប់នាយកប្រតិបត្តិបណ្ដាញព័ត៌មាន Fresh News នៅរសៀលថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2020អំពីនិយមន័យករណីសង្ស័យជំងឺ COVID-19 សារជាថ្មីជូនប្រជាពលរដ្ឋក្រោយផ្ទុះការឆ្លងចូលសហគមន៍ការចេញមកបញ្ជាក់ជាថ្មីរបស់លោកស្រីអាវ៉ាន់ឌិនបានធ្វើឡើងបន្ទាប់ពីមានការចែកចាយនៅសារជាច្រើននៅលើបណ្ដាញទំនាក់ទំនងសង្គមអំពីរោគសញ្ញានិងអាការៈជំងឺ COVID-19 ដែលខ្លះមិនត្រឹមត្រូវនោះទេធ្វើឲ្យមានការយល់ច្រឡំជាច្រើនលោកស្រីអាវ៉ាន់ឌិនបានបញ្ជាក់ថាបុគ្គលដែលមានសញ្ញាយ៉ាងតិចមួយក្នុងចំណោមសញ្ញាដូចខាងក្រោមទើបសង្ស័យថាជាជំងឺ COVID-19 កម្ដៅយ៉ាងតិច 37.5 អង្សាសេក្អកហៀសំបោរឈឺបំពង់កពិបាកដកដង្ហើមនិងមានប្រវត្តិធ្វើដំណើរឆ្លងកាត់ខេត្តក្នុងប្រទេសកម្ពុជាឬក្រៅពីប្រទេសកម្ពុជាឬបានប៉ះពាល់ជាមួយអ្នកដែលបានធ្វើដំណើរក្រៅប្រទេសកម្ពុជាឬបានប៉ះពាល់ជាមួយអ្នកជំងឺ COVID-19 បញ្ជាក់ដោយមន្ទីរពិសោធន៍ក្នុងអំឡុងពេល14ថ្ងៃមុនចេញរោគសញ្ញាឬជាអ្នកថែទាំសុខភាពនៅគ្រឹះស្ថានសុខាភិបាលសូមបញ្ជាក់ថាកម្ពុជាបានរកឃើញករណីឆ្លងជំងឺ COVID-19 ចូលក្នុងសហគមន៍ជាលើកដំបូងនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2020បន្ទាប់ពីធ្វើតេស្តរកឃើញវិជ្ជមានជំងឺ COVID-19 លើក្រុមគ្រួសារអគ្គនាយកពន្ធនាគារកម្ពុជារួមនឹងអ្នករស់នៅជាមួយសរុប6នាក់ក្រសួងសុខាភិបាលមិនទាន់បានរកឃើញពីប្រភពនៃការឆ្លងជំងឺ COVID-19 នេះនៅឡើយជាវិធានការទប់ស្កាត់ការរីកសាយភាយឬការចម្លងកាន់តែខ្លាំងរាជរដ្ឋាភិបាលបានដាក់ចេញវិធានការបន្ទាន់មួយចំនួនដូចជាការបិទផ្សារទំនើបអ៊ីអននិងការតម្រូវឲ្យអ្នកពាក់ព័ន្ធផ្ទាល់និងប្រយោជន៍ដែលរួមមានមន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលផងនោះចាប់ផ្ដើមធ្វើចតលិស័កនិងយកសំណាក់ពិនិត្យរោគមេរោគក្រសួងសុខាភិបាលបានអំពាវនាវដល់អ្នកពាក់ព័ន្ធផ្ទាល់និងប្រយោជន៍ក្នុងព្រឹត្តិការណ៍នេះនាំគ្នាទៅយកសំណាក់ពិនិត្យរោគមេរោគក្នុងនោះប្រជាពលរដ្ឋធម្មតាទៅកាន់ផ្សារទំនើបអ៊ីអនមួយមន្ត្រីរាជការទៅកាន់ក្រសួងមហាតៃហើយគ្រូសិស្សនិងអាណាព្យាបាលសាលាអន្តរទ្វីបអាមេរិកាំងសាខាចាក់អង្រែទៅធ្វើតេស្តនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតកន្លងមកដល់ព្រឹកថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2020កម្ពុជារកឃើញអ្នកឆ្លងកើតជំងឺ COVID-19 សរុប315នាក់ក្នុងនោះព្យាបាលជាសះស្បើយ301នាក់និងកំពុងសម្រាប់ព្យាបាល14នាក់